បាទសួស្តីសម្រាប់បងបងអ្នកដែលគាត់ចង់បានប្រភេទដងវ៉ែនតាដែលមានគុណភាពល្អបាទខ្ញុំសូមណែនាំប្រភេទដងម៉ាក់ហាមឺនេះគឺជាប្រភេទដងជ័រដែលមានទម្ងន់ស្រាលហើយស្វិតល្អទៀតបាទប្រភេទជ័រគេហៅថាប្រភេទជ័រ TR90 ស្វិតមែនតែនបាទស្វិតខ្លាំងមែនតែនពេលដែលពុកម៉ែបងប្អូនជាវទៅគឺទទួលបានប្រអប់ម៉ាក់របស់ហាមឺផ្ទាល់តែម្ដងបាទគឺស្រស់ស្អាតមែនតែននឹងទទួលបានកសែងសម្រាប់ជូតសម្អាតកញ្ចក់នឹងមួយទៀតនេះគឺទឹកលាងកញ្ចក់បាទសម្រាប់លេខកូដសម្គាល់របស់ដង Hammer នេះគឺវាមានលេខកូដ SO.031 07បាទ